សួស្តីមិត្តទាំងអស់គ្នាជាពិសេសមិត្តមិត្តដៃនិយមទស្សនាវីដេអូរបស់ខ្ញុំបាទរដ្ឋាតាមរយៈបណ្ដាញសង្គម Facebook YouTube Twitter និង Instagram ផងដែរបាទនៅក្នុងថ្ងៃនេះខ្ញុំបាទរដ្ឋាសូមលើកយកពីវីដេអូមួយដែលខ្ញុំនិយាយអំពីរបៀបប៊ូផេកឲ្យលក់ផលិតផលដើម្បីឲ្យអតិថិជនគាត់តាក់ទងមកយើងច្រើនដល់ចំណាយលុយតិចក៏ប៉ុន្តែតាក់ទងនឹងច្រើនមិនច្រើនហ្នឹងគឺវាអាស្រ័យទៅលើផលិតផលរបស់យើងដែលមនុស្សទូទៅពេញចិត្តឬក៏មិនពេញចិត្តផងដែរអញ្ចឹងប៉ុន្តែខ្ញុំគិតថាទោះបីផលិតផលយើងអន់យ៉ាងណាក៏វាអាចនឹងក្រាន់បើបើសិនជាលោកអ្នកមុខតាមវិធីសាស្ត្រនៃការបុកផេករបស់ខ្ញុំបាទអញ្ចឹងជាទូទៅមិត្តភក្តិទាំងអស់គ្នាតែងតែអ៊ូផេកតាមរបៀបធម្មតាគឺចូលទៅកាន់ផេកហើយមានប៊ូតុងប៊ូផុសប៊ូតុងកន្លែងយើងផុសហ្នឹងគឺមានប៊ូតុងប៊ូអញ្ចឹងណាអញ្ចឹងលោកអ្នកតែងតែចុចអាកន្លែងប៊ូតុងហ្នឹងហើយហើយសម្រាប់ថ្ងៃនេះគឺខ្ញុំបាទនឹងបង្ហាញពីរបៀបប៊ូផុសហ្នឹងដែរប៉ុន្តែមិនមែនប៊ូចូលទៅកាន់ផេកទេគឺយើងប៊ូដោយប្រើប្រាស់Ad Manager អញ្ចឹងសង្ឃឹមថាមិត្តភក្តិទាំងអស់គ្នានឹងស្គាល់ពាក្យថា Ad Manager របស់ Facebook សម្រាប់ការដែលយើងប៊ូតាមរយៈ Ad Manager នេះបើខ្ញុំធ្លាប់សាកតេសលើទូរស័ព្ទដៃផងដែរដូចជាពុំសូវបានលទ្ធផលទេអញ្ចឹងបើសិនជាករណីលោកអ្នកចង់បានលទ្ធផលច្រើនលោកអ្នកត្រូវតែចូលតាមរយៈកុំព្យូទ័រដើម្បីប៊ូហោះមួយហ្នឹងតាមរយៈ Ad Manager អញ្ចឹងបើសិនជាករណីលោកអ្នកប្រើប្រាស់ទូរស័ព្ទមិនសូវបានលទ្ធផលដូចគ្នាអូខេឥឡូវដើម្បីធ្វើការបង្ហាញលោកអ្នកចូលទៅកាន់ screen កុំព្យូទ័ររបស់ខ្ញុំទាំងអស់គ្នាបាទប៉ុន្តែមុននឹងចូលទៅកាន់ screen កុំព្យូទ័រសូមកុំភ្លេចចុច subscribe channel YouTube ដែលមានឈ្មោះថារដ្ឋា page ចុច like page ដែលមានឈ្មោះថារដ្ឋា page ចុច follow Instagram ដែលមានឈ្មោះថារដ្ឋា official រួមទាំង Twitter ផងដែរគឺឆែករដ្ឋា3ដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗដែលបង្ហាញអំពីបច្ចេកវិទ្យាថ្មីៗដែលខ្ញុំបានស្រាវជ្រាវចេះទាំងប៉ុន្មានគឺខ្ញុំនឹង share ទៅកាន់បណ្ដាញសង្គមទាំង4នេះអូខេឥឡូវយើងក៏លើកចូលទៅកាន់ screen កុំព្យូទ័ររបស់ខ្ញុំទាំងអស់គ្នាបាទអញ្ចឹងជាដំបូងឡើយយើងក្រមទៅវាយ facebook.com តមកទៀត /admanager អូខេនៅពេលយើងវាយ facebook.com/admanager នឹងហើយដោយសារតែខ្ញុំអត់ដឹងថានេះអាប់ដេតថ្មីឬក៏មកពី Facebook ខ្ញុំគឺវាទីមទីជាងទេអញ្ចឹងបើសិនជាករណីយើងចូលមកកាន់នឹងហើយយើងអាចមើលនេះអាកន្លែង Business Tool Menu នេះយើងคลิกនៅចុងខាងមិនដឹងមកយើងមានពាក្យ Ad Manager មួយទៀតបាទអញ្ចឹងយើងคลิกនៅលើពាក្យ Ad Manager នេះទៀតបន្តមកករណីមិត្តភក្តិទាំងអស់គ្នាធ្លាប់ដាក់វីសាកាតមុនម្ដងហើយលោកអ្នកអាចយកវីសាកាតហ្នឹងតែម្ដងតែអតិសាខ្ញុំនេះវាមាន account ad manager របស់ខ្ញុំនេះដូចថាខាងលើរបស់ខ្ញុំផ្ទាល់ហ្នឹងគឺវា disable អត់ហើយអញ្ចឹងខ្ញុំ click add ថ្មីខ្ញុំក៏ select យកវីសាកាតហ្នឹងទៅអូខេអញ្ចឹង page ដែលខ្ញុំចង់ book គឺ page មួយដែលវាឈ្មោះថា MH Natural Shop ហើយអ្នកលក់ផលិតផល MH នេះគឺគាត់នៅប្រទេសកូរ៉េហើយគាត់ជួយចិត្តគេថា
ធ្វើសាប៊ូដោយខ្លួនឯងអញ្ចឹងណាខ្ញុំគាត់ចង់បុកលក់នៅក្នុងប្រទេសកូរ៉េអូខេអញ្ចឹងគាត់ចង់បុកផលិតផលមួយនេះអញ្ចឹងរបៀបបុកគឺលោកអ្នកគ្រាន់តែចិត្តខុសមួយនឹងមកបាទអញ្ចឹងយើងមើល ID អញ្ចឹងយើងមើល ID ហើយតមកទៀតយើងចុចហើយយើងចូលក្រោយ app manager របស់យើងវិញមកយើងចុច create តមកទៀតយើងយកពាក្យកន្លែង engagement តពី engagement ហើយយើងអាចដាក់ឈ្មោះ campaign name នេះថានេះយើងយកផង engagement ធម្មតាទៅតមកទៀតអាកន្លែង campaign name នេះយើងអាចដាក់ឈ្មោះផុសដែលយើងចង់ផុសអញ្ចឹងខ្ញុំទៅ copy ឈ្មោះផុសហ្នឹងតែម្ដងបាទខ្ញុំយកមកផាក់នៅក្នុងត្រង់ចំណុចនេះហើយខ្ញុំដាក់ត្រីមួយ engagement ដើម្បីចំណាំថានេះគឺជាផុសដែលយើងបុកជាមួយនឹងសាប៊ូរបស់ខ្លួនមួយប្រភេទហ្នឹងតាមមកទៀតយើងคลิกលើពាក្យ continue មកដល់កន្លែងត្រង់ចំណុចនេះគេដាក់ថា audience បាទ audience ហ្នឹងបើសិនជាករណីមិត្តភក្តិទាំងអស់គ្នាធ្លាប់មាន audience ពីមុនហើយយើងអាចរើសយក audience ឲ្យលោកអ្នកចង់ដាក់ទៅក៏ប៉ុន្តែដោយសារតែហេតុនេះខ្ញុំបុកជាលើកដំបូងអញ្ចឹងខ្ញុំត្រូវការ create audience ថ្មីអញ្ចឹងខ្ញុំកន្លែង location នេះគឺខ្ញុំនឹងខ្វែង Cambodia ចោលដោយសារតែខ្ញុំមិនបុះនៅប្រទេសកម្ពុជាទេគឺខ្ញុំបុះនៅក្នុងប្រទេសកូរ៉េ South Korea តាមតែខ្ញុំ click លើ South Korea តែម្ដងអញ្ចឹងគឺវានឹងចាប់នៅទីតាំងប្រទេសកូរ៉េខាងត្បូងតែម្ដងបាទតាមមកទៀតខ្ញុំអាចនេះAge នេះយើងអាចយកពី13ឆ្នាំទៅ18ទៅហើយករណីនៃកន្លែង gender នេះយើងអាចរើសយកបើថាផលិតផលយើងលក់សម្រាប់តែនារីយើងអាចរើសយកនារីក៏តែខ្ញុំសូមបញ្ជាក់ហើយខ្ញុំសូមប្រាប់បាត់ទាំងអស់គ្នាដែរនៅត្រង់ចំណុចនេះដោយសារតែអ្នកដែលបង្កើត Facebook ភាគច្រើនគឺគាត់ហៅថាអ្នកខ្លះក៏អត់យល់អញ្ចឹងគាត់ចេះតែដាក់ page ទៅអញ្ចឹងបើយើងអាចយក all ហ្មងទៅព្រោះបើសិនជាយើងតា woman អញ្ចឹងអាចចំនួននៃអ្នកមើលនេះឃើញទេវាធ្លាក់នៅសល់តែ9លានទេតែយើងយក all វិញវាអាចឡើងទៅដល់រហូតដល់19លានអញ្ចឹងក្នុងចំណោមមនុស្សទាំងអស់នោះគាត់អាចនឹងចាប់អារម្មណ៍នៅថាផលិតផលរបស់យើងគឺគាត់នឹងឡានអញ្ចឹងទៅអញ្ចឹងបន្តមកទៀតយើងអាច sell audience នឹងទៅអញ្ចឹងថ្ងៃក្រោយពេលយើងចង់ប្រម៉ូតនៅប្រទេសកូរ៉េទៀតយើងអាចទៅលើយក audience នឹងក៏ដែរអញ្ចឹងដោយខ្ញុំដាក់ខ្ញុំនឹងដាក់ឈ្មោះ audience នឹងថា South Korea audience តមកទៀតខ្ញុំធ្វើការ sell អូខេបន្តមកទៀតនៅកន្លែងត្រង់ចំណុច placement នេះយើងត្រូវ edit ដោយសារអីបើសិនជាយើងអត់ edit ទេគឺវានឹងសូនៅលើ Instagram អញ្ចឹងដោយសារខ្ញុំអត់ចង់ឲ្យវាសូទេព្រោះករណីវាយើងឲ្យវាសូនៅលើ Instagram ធ្វើឲ្យយើងចំណាយលុយជាមួយ Instagram ទៀតប៉ុន្តែហើយណាមួយ page ហ្នឹងអត់មានអ្នក connect ជាមួយ Instagram ទេអញ្ចឹងយើងគួរតែគុំចំណាយលុយជាមួយ Instagram អីអញ្ចឹងអានេះ audience network អីយើងអាចដោះ tick អីតាមចិត្តរបស់យើងប៉ុន្តែខ្ញុំ recommend ថាគួរតែដាក់ទាំងអស់ទៅដក Instagram ទៅបានអូខេបន្តមកទៀតនៅកន្លែង delete budget នេះយើងអាចរើសយកកន្លែងថា
life time ហ្នឹងសួរថាតើ life time ហ្នឹងយើងយក life time ទៅអីគឺនៅក្នុងមួយជីវិតមិនមែនមួយជីវិតទេគឺមួយបុះហ្នឹងគឺយើងចំណាយដូចប្រមាណអញ្ចឹងខ្ញុំតេសលើកដំបូងជាមួយភេទរបស់គាត់គាត់ឲ្យសាកអញ្ចឹងគាត់ឲ្យតែ1ដុល្លារទេក្នុងមួយថ្ងៃអញ្ចឹងអានេះខ្ញុំសម្រេចយកម៉ោងតែខ្ញុំចង់បុះគឺម៉ោង 1:10 នាទីហើយបញ្ចប់វិញគឺនៅម៉ោង 1:10 នាទីដែរប៉ុន្តែសូមបញ្ជាក់ថានៅត្រង់ចំណុចនេះគឺយើងយកតែមួយថ្ងៃទេព្រោះតែ1ដុល្លារយើងអាចចាយលើសពីមួយថ្ងៃបានទេអញ្ចឹងថ្ងៃ5ខ្ញុំបញ្ចប់ថ្ងៃទី6អញ្ចឹងថ្ងៃ6បានខ្ញុំបញ្ចប់នៅក្នុងខែ2ដូចគ្នាអូខេបន្តមកទៀតខ្ញុំคลิกនៅលើពាក្យ continue តាមមកទៀតនៅត្រង់ចំណុចនេះ identity នេះគឺយើងរឹសភេទដែលយើងចង់បូកអញ្ចឹងភេទនោះគឺមានឈ្មោះថា MNH Natural Soft អញ្ចឹងគឺយើងភាសាខ្ញុំមានភេទច្រើនអញ្ចឹងលោកអ្នកអាចជ្រើសរើសភេទទៅតាមនេះទៅតែបើសិនជាលោកអ្នកមានភេទតែមួយទៀតគឺវានឹងចាប់អូតូបន្តិចឈ្មោះភេទរបស់អ្នកទាំងអស់គ្នាតែម្ដងអូខេបន្តមកទៀតនេះនៅត្រង់ចំណុច Instagram នេះបើសិនយើងមានយើងអាច add ចូលបានតែដូចខ្ញុំនិយាយថាកុំចំណាយលើ Instagram វិញវាអត់សូវមានដាក់មើលទេ Instagram អញ្ចឹងយើងអាចសម្លេចយកផុស creative នេះយើងអាចសម្លេចយកផុសបាទអញ្ចឹងផុសមិញគឺដូចខ្ញុំបញ្ជាក់ថាយើងអាចបើកមើលគឺនេះផុសនេះកតុយ435 ID អញ្ចឹងយើងអាចមើលនេះអូខេនេះអញ្ចឹងកតុយ435គឺនៅលើគេតែម្ដងតោះមកទៀតយើងគ្លិកលើពាក្យ continue អូខេបន្តមកទៀតគឺវានឹងសូតុងស្រីបែបនេះហើយយើងអាច add button call action នេះ call to action នេះយើងអាច add ដាក់ send message អញ្ចឹងពេលយើង update post ទៅអញ្ចឹង post ហ្នឹងគឺនឹងមាន send message នៅខាងក្រោមនេះតែម្ដងបាទកំពុងតែ update បាទសូមរង់ចាំបន្តិចអញ្ចឹងនេះក៏មាន button មួយគឺ send messageអូខេហើយសូមបញ្ជាក់ផងដែរថាបើសិនជាលោកអ្នកសរសេរអក្សរសរសេរអក្សរនៅលើរូបភាពប្រហែលអាច Facebook Review អញ្ចឹងបើតាមគោលការណ៍របស់គេគេអាចមានអក្សរនៅលើរូបភាពទេនៅពេលយើងបោះផលិតផលអ្វីមួយឬក៏រូបភាពអ្វីមួយអូខេបន្តមកទៀតហើយយើងคลิกនៅលើពាក្យ confirm តែម្ដងគឺចាក់តែម្ដងអូខេឥឡូវតកតជាមួយការបូហ្នឹងគឺខ្ញុំបានបញ្ចប់ហើយហើយឥឡូវម៉ោង 1:10 នាទីគឺវាដល់ schedule វាតែម្ដងអញ្ចឹងគឺវានឹង review ផុសមួយហ្នឹងសូមបញ្ជាក់ផងដែរអូខេឥឡូវកំពុង review បាទឥឡូវខ្ញុំសូមបញ្ចប់នៃការបូត្រឹមហ្នឹងខ្ញុំក៏សូមបញ្ជាក់មិត្តភក្តិទាំងអស់គ្នាផងដែរថារាល់វីដេអូរបស់ខ្ញុំបាទរដ្ឋាមិនមានគេហៅថាមិនមានការចេះដឹងពីសាលាណាឬក៏អ្នកណាបរិញ្ញាទេគឺជាអ្វីៗដែលខ្ញុំបានស្រាវជ្រាវដោយខ្លួនឯងហើយពេលខ្លះក៏មិនសូវជាបានជោគជ័យដែរបើសិនជាលោកអ្នកធ្វើតាមខ្ញុំអញ្ចឹងណាអញ្ចឹងអាចនឹងមានសាលាឬក៏មានសភៅមានអីណាផ្សេងផ្សេងទៀតក៏អាចនឹងធ្វើឲ្យគេហៅថាមានអ្នកមើលច្រើនលើសពីអ្វីដែលខ្ញុំបានធ្វើទៀត
ចឹងសម្រាប់តិចតិចរបស់គេខ្ញុំអត់ដឹងទេតែនេះគាត់ជាតិចតិចដែលខ្ញុំធ្លាប់បុកឬក៏ជាបទពិសោធន៍កន្លងមករបស់ខ្ញុំបាទចឹងណាចឹងក៏ខ្ញុំធ្វើការចាយចាយទៅអូខេសម្រាប់បងប្អូនទាំងអស់គ្នាអាចទស្សនាវីដេអូរបស់ខ្ញុំហើយបើមានកំហុសខុសឆ្គងការបញ្ជូលមិនបានក្បោះក្បាយឬក៏ការនិយាយមិនសូវហៅថាមិនពីរោះឬក៏មានកំហុសខុសឆ្គងត្រង់ណានោះក៏សូមខន្តីអភ័យទោសរាល់កំហុសឆ្គងរបស់ខ្ញុំបាទរដ្ឋាផងហើយកុំភ្លេចចុចផ្លាច់ page Facebook ដែលមានឈ្មោះថារដ្ឋា page កុំភ្លេចចុច subscribe channel YouTube ហើយមានឈ្មោះថារដ្ឋា page ហើយកុំភ្លេចfollow Instagram ដែលមានឈ្មោះថារដ្ឋា official និង Twitter ដែលមានឈ្មោះថាឆៃរដ្ឋា3ហើយរង់ចាំចងល់របស់មិត្តភក្តិទាំងអស់គ្នាលោកអ្នកអាច comment នៅលើវីដេអូនៃ channel YouTube របស់ខ្ញុំបាទក៏បានអាចឆាតផ្ទាល់មកកាន់ page Facebook របស់ខ្ញុំបាទដែលមានឈ្មោះថារដ្ឋា page ក៏បានអាចឆាតមកកាន់ Instagram ដែលមានឈ្មោះថារដ្ឋា official ក៏បាននិងឆៃរដ្ឋា3នៅលើ Twitter ក៏បានដែរអត់ទេលោកអ្នកមានចំណល់លោកអ្នកអាចឆាតសួរអាចខមមិនសួរខ្ញុំនឹងព្យាយាមធ្វើវីដេអូនៅចំណល់របស់មិត្តភក្តិទាំងអស់គ្នាឲ្យបានជោគជ័យហើយនឹងធ្វើការអាប់ឡូតហើយមិត្តភក្តិដែលបានឆាតសួរតាមរយៈ Facebook Page នៅពេលដែលខ្ញុំធ្វើហើយខ្ញុំនឹង mention ឈ្មោះរបស់អ្នកដែលសួរហ្នឹងនេះហ្មងអញ្ចឹងគាត់នឹងបានឃើញវីដេអូរបស់ខ្ញុំលឿនហ្មងអូខេឥឡូវសម្រាប់ខ្ញុំមានតែប៉ុណ្ណឹងអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់អត់មានអីទៀតទេអញ្ចឹងបាយបាយមកដល់បងប្អូន